្មាទូដកហើយចូលហើយគូបោមិញខាងនេះចាញ់ខាងនោះបាទទុកពកបកាត់នេះទេដកបាទជើងនេះនេះដកសតបាទពីស្មាតបថាជាគូពិសេសចាំតារាងបាទដកខ្លាំងខ្លាំងហើយសាហាវសាហាវអត់ដាច់ទេបាទមកទៀតហើយបាទពីរបុកមួយនេះចាញ់បាត់ហើយបាទឡូវបាល់ចាញ់ហើយបាទបៃសវីខាងពីរនោះតារាងវាច្រើនដកនេះនេះ
ៃស្ពីទៅអូល្អមែនចំអានងគាត់វាយស្វីស្លូស្លូដែរទេពីជើងដកតម្រងមកក្រុមក្រុមធម្មតាហ្នឹងនេះខោយដែរអូមែនតើអមដែរមកដាច់ទេបុកមកបងដាច់ទេស៊ីទេបងដាច់ទេអត់ទេបាចាញ់ហើយតាមយកបាល់អស់នេះបាត់ហើយបាទចកអមទេអូនេះគូសងសឹកណែអ្នកនាងនិយាយពីគេអូចូលបាត់ហើយចូលទៀតផ្លេតស៊ីពីក្រោយហើយអ
ត់ជាក់មួយไอ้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 ไอ
Thank you.
ូចបាត់ហើយបាទសាច់បកបាទសាច់បកបាទឥឡូវពេលវាខាងពីរខាងនោះវិញមកហូលអមទេបាទហូចទៀតហើយបាទបាទពីពីខាងនោះទៀតហើយបាទម៉ានម៉ានហ្នឹងណាកំពុងជក់ចិត្តដែរនឹងមើលដកស្បស្វាយមែនទេអ្នកទាំងអស់គ្នាតម្រងបានជក់ជូរចឹងចឹងម្ដងម្ដងងាយទេត្រមរើសត្រូវងាយទេបាទស៊ីរៀលខូចបាត់ហើយបាទទេបាទលោធ្ងន់កណ្ដឹងស្វីពីខាងចាញ់សាមុនអូឡងទេអូពុះពួងទេបុក1បាទ2បុក1ស៊ីរ៉ាអត់ស៊ីទេកំពុងស្បស្វាញ់ហើយអ្នកទាំងអស់គ្នាអត់ទាន់ធ្លាក់បាល់ទេបាល់នេះនៅលើដីរហូតនៅលើដៃរហូតនេះក្តាច់ចកេះបាទហើយទុកម៉ានហ្នឹងបងសាច់ម៉ានសាច់ម៉ានបងម៉ៃតាតាហេតុហៅណាម៉ៃណាចាប់ចាប់កុំទៅមកទៅទៀតអីណាតាមពីអូនទេតោះហើយ
ពងសត់ស្វាញ់ពេកទៅពេលអញ្ចឹងឯងពួកដៃគូអាតែចកេះអត់ទៀតអត់ដាច់ទេបងអូខ្លាំងទេចេញរ៉ាគូស្វាត់ស្វាយមែនទេអ្នកទាំងអស់នេះចេញមកដែរបងអ្នកថតក្អកមែនទេអ្នកទាំងអស់នេះដល់កហើយអ្នកទាំងអស់នេះចូលទៅតែនេះអត់ដាច់ទេចាញ់សិចបែរអញ្ចឹងនឹងតាមដានវីដេអូគេជួយ subscribe អញ្ចឹងគ្នា2នេះចាញ់បាទក្នុងឆ្នាំនេះអរគុណ